listening to Radio Free Asia. The following program is in Khmer. Nǐ jī kān bì tì sài bù qiú a zì sè réi. Nǐ jī kān bì tì sài rú bā bù qiú a zì sè réi jiē piā sà khmer. បាទ ជា អសីសរ័យ សូម ស្វាគមន៍ លោក អ្នក នាង ទាំង អស់ ពី រដ្ឋធានី វ៉ាស៊ីនតោន នៃ សហរដ្ឋ អាមេរិក ពី រដ្ឋធានី វ៉ាស៊ីនតោន ខ្ញុំ បាទ ទីន សាការីយ៉ា សូម ជម្រាប សួរ លោក នាង អ្នក ស្ដាប់ ជា ទី មេត្រី ខ្ញុំ បាទ សេច បណ្ឌិត ក៏ សូម ជម្រាប សួរ លោក នាង អ្នក ស្ដាប់ ទាំង អស់ ជា ទី មេត្រី យើង ខ្ញុំ សូម ជូន ការ ផ្សាយ សម្រាប់ ព្រឹក ថ្ងៃ ច័ន្ទ 500 ខែ ភទ្របទ ឆ្នាំ ច សម្រាប់ សក្ត ពុទ្ធ សករាជ 2562 ត្រូវ នឹង ថ្ងៃ ទី 29 ខែ តុលា គ.ស. 2018 បាទជាដំបូងនេះសូមអញ្ជើញអស់លោកលោកស្រីស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ អ្នកវិភាគនិងអង្គការសង្គមស៊ីវិលមើលឃើញថាការគ្រប់រាជសម្បត្តិ 14 ឆ្នាំរបស់ព្រះមហាក្សត្រកន្លងមកទ្រង់មិនទាន់បានអនុវត្តព្រះរាជតួនាទីពេញលេញទៅតាមរដ្ឋធម្មនុញ្ញនៅឡើយទេ អ្នកច្បាប់ថាការផ្លាស់ប្តូរចៅក្រមព្រះរាជអាជ្ញាពីខេត្តមួយទៅខេត្តមួយមិនអាចកែប្រែឬស្ដារប្រព័ន្ធយុត្តិធម៌បានឡើយ សង្គមស៊ីវិលគាំទ្រឲ្យរបបក្រុងភ្នំពេញបិទគណនី Facebook ខ្លាំងៗក៏ប៉ុន្តែត្រូវធ្វើឡើងដោយតម្លាភាព កុមារនៅតំបន់បឹងទន្លេសាបខេត្តបាត់ដំបងភ្នាក់ងារច្រើនបោះបង់ចោលការសិក្សាដោយសារតែជីវភាពក្រីក្រ រួមនឹងព័ត៌មានមួយចំនួនទៀត ជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពិស្ដាបាទលោកលោកស្រីកញ្ញាជាទីមេត្រីអ្នកវិភាននយោបាយនិងអង្គការសង្គមស៊ីវិលមើលឃើញថាការគ្រប់គ្រងរាជសម្បត្តិរយៈពេល 14 ឆ្នាំរបស់ព្រះមហាក្សត្រមិនទាន់បានអនុវត្តព្រះរាជតួនាទីរបស់ព្រះអង្គបានពេញលេញដោយទៅនឹងក្រឹត្យធម្មនុញ្ញបានចែងនោះទេ ការលើកឡើងរបស់អ្នកខ្លមមើលសង្គមស៊ីវិលបែបនេះក្នុងឱកាសខួបលើកទី 14 នៃការគ្រងរាជសម្បត្តិរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីអ្នកខ្លមមើលអង្គការសង្គមស៊ីវិលលើកឡើងថាបើប្រៀបធៀបការគ្រងរាជសម្បត្តិរបស់ព្រះបរមនាថនរោត្តមសីហមុនីទៅនឹងសម្ដេចព្រះនរោត្តមសីហនុដែលជាព្រះរាជបិតារបស់ព្រះអង្គគឺទ្រង់មិនទាន់បានបំពេញព្រះរាជតួនាទីដោយព្រះបិតារបស់ទ្រង់ឡើយ អ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះសង្កេតឃើញថាការគ្រងរាជសម្បត្តិរបស់សម្ដេចព្រះនរោត្តមសីហមុនីកន្លងទៅព្រះអង្គមិនសូវបានឆ្លើយតបចំពោះសំណើរបស់ប្រជាពលរដ្ឋដែលមានបញ្ហាសង្គមឬកង្វល់ពីបញ្ហាអ្វីមួយឡើយលោកបណ្ឌិតបន្តថាព្រះអង្គមិនទាន់បានជួបសវនាការជាមួយរដ្ឋាភិបាលដោយដែលរដ្ឋធម្មនុញ្ញបានចែងនោះឡើយ តាមនិតិជំរឿងក៏ព្រះអង្គខ្ញុំមានព្រះអង្គជាតាមនិតិរូបនៃការបង្ហាញពីភាពជាតិអីគឺនៅពេលដែលអ្នកនយោបាយឈ្លោះគ្នាហ្នឹងយើងអាចជាមិនបានឃើញព្រះអង្គនឹងចេញមកប្រោលបរិទ្ធិតម្រេះដើម្បីមានប្រតិកម្មឬក៏ត្រូវធ្វើយ៉ាងម៉េចសម្រុះសម្រួលឲ្យយើងអាចជាតិយើងព្រះអង្គទីថាព្រះអង្គនៅស្មោះជួយមិនណាលោកបណ្ឌិតមាននេះ มันเห็นคลายอาศีจํารึปีมูลเหตุដែលព្រះមហាក្សត្រមិនអាចអនុវត្តនៅព្រះរាជតួនាទីរបស់ទ្រង់ឡើយលោកបណ្ឌិតបន្តថាការខ្វះចន្លោះទាំងនេះធ្វើឲ្យវិបត្តិនយោបាយនៅកម្ពុជាបន្តអូសបន្លាយព្រោះគ្មានអាជ្ញាកណ្ដាលដើម្បីសម្រុះសម្រួលចំនួនទាំងនោះ ជួយធ្វើការសម្រុះបង្ហាញពីទុកចំនួនហ្នឹងឲ្យនៅបន្តពីមួយឆ្នាំទៅមួយឆ្នាំហើយរហូតដល់ពេលខ្លះចំនួនហ្នឹងវាដល់បញ្ហាទៅដល់អន្តរជាតិអញ្ចឹងណាបាទ
ចំណែកនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យមើលឃើញថាព្រះមហាក្សត្រមិនសូវមានទំនាក់ទំនងជាមួយប្រជារាស្ត្ររបស់ព្រះអង្គបានច្រើនទេបើធៀបទៅនឹងព្រះរាជសកម្មភាពព្រះបិតារបស់ព្រះអង្គនោះមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះចង់ឃើញព្រះមហាក្សត្របង្ហាញព្រះរាជវត្តមានរបស់ទ្រង់ឲ្យបានច្រើនជាងនេះនៅក្នុងការងារសង្គមការងារមនុស្សធម៌និងការរកដំណោះស្រាយនយោបាយតែមិនដើម្បីឲ្យបងមានចំនួននៃការជួបជុំជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងក្រុមដែលហៅថាត្រូវការជួយលើកទឹកចិត្តនឹងមានចំនួនច្រើនទូរដ្ឋធម្មនុញ្ញចែងថាព្រះមហាក្សត្រទ្រង់គ្រងរាជសម្បត្តិនិងមិនកាត់អំណាចក្តីរដ្ឋធម្មនុញ្ញក៏បានចែងថាព្រះមហាក្សត្រមានព្រះរាជតួនាទីសំខាន់ៗមួយចំនួនដូចជាព្រះអង្គជាឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាឧត្តមក្រុមប្រឹក្សាការពារជាតិជាពិសេសជាងនេះទៅទៀតនោះនៅពេលដែលប្រទេសមានបញ្ហាផ្នែកនយោបាយព្រះអង្គមានតួនាទីដ៏ខ្ពង់ខ្ពស់ជាអាជ្ញាកណ្ដាលនិងរក្សាសន្តិសុខសាធារណៈពីព្រោះទ្រង់ជានិមិត្តរូបនៃឯកភាពជាតិនិងអន្តរជាតិហើយទ្រង់ជាអ្នកធានានៅការគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋការគោរពសន្ធិសញ្ញាអន្តរជាតិជាដើមព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីត្រូវបានក្រុមប្រឹក្សារាជសម្បត្តិដែលក្នុងនោះមានលោកហ៊ុនសែនផងជ្រើសតាំងជាព្រះមហាក្សត្រក្រុមរាជសម្បត្តិកាលពីថ្ងៃទី28ខែតុលាឆ្នាំ2004បន្ទាប់ពីព្រះបិតារបស់ព្រះអង្គដាក់រាជព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីមិនដែលមានព្រះទ័យចង់សោយរាជស្រេចនោះឡើយតាមកាសែតខ្មែរថែមចុះផ្សាយថ្ងៃទី27ខែតុលាឆ្នាំ2017នៅមុនសោយរាជព្រះអង្គម្ចាស់នរោត្តមសីហមុនីបានមានបន្ទូលប្រាប់អ្នកកាសែតឈ្មោះ Dennis Hewood ថាព្រះអង្គមិនចង់ធ្វើជាព្រះមហាក្សត្រទេគឺព្រះអង្គចង់ធ្វើកិច្ចការលើកស្ទួយវិស័យវប្បធម៌នេតសាស្ត្រឬវិជារបាំនិងខ្សែភាពយន្តទោះយ៉ាងណាការគ្រងរាជសម្បត្តិរយៈពេល14ឆ្នាំមកនេះជាពិសេសរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគណៈកម្ពុជាមានវិបត្តិនយោបាយគេឃើញព្រះអង្គបានចេញព្រះរាជសារស្នើទៅកាន់គណបកទាំងពីរគឺគណបកប្រជាជនកម្ពុជានិងគណបកសង្គ្រោះជាតិឲ្យដោះស្រាយនយោបាយដោយសន្តិវិធីនិងត្រូវមានដំណោះស្រាយនយោបាយដោយគោរពតាមរដ្ឋធម្មនុញ្ញតាមរយៈការប្រើប្រាស់ច្បាប់និងស្ថាប័នជាតិដែលមានស្រាប់ក៏ប៉ុន្តែព្រះរាជសាររបស់ព្រះអង្គមិនបានធ្វើឲ្យវិបត្តិនយោបាយអាចបញ្ចប់បានឡើយរហូតមកទល់នឹងពេលនេះបានលោករៀងកំពុងតាមដានស្រាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិករបបលោកហ៊ុនសែនបានផ្លាស់ប្តូរចៅក្រមព្រះរាជអាជ្ញាក្នុងមួយអាណត្តិ4ឆ្នាំម្ដងទៅតាមច្បាប់ស្ដីពីឧត្តមក្រមប្រឹក្សានៃអង្គចៅក្រមក្នុងទិសដៅកុំឲ្យចៅក្រមព្រះរាជអាជ្ញាទាំងអស់ចាក់ឫសនៅក្នុងតំបន់នីមួយៗដែលខ្លួនបំពេញការងារនិងដើម្បីកុំឲ្យប្រព្រឹត្តអំពើពុករលួយក៏ប៉ុន្តែការអនុវត្តកន្លងមកលើការផ្លាស់ប្តូរនេះมันមានប្រសិទ្ធភាពឡើយបាទពីរដ្ឋធានី Washington លោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះអ្នកច្បាប់លើកឡើងថាការផ្លាស់ប្តូរចៅក្រមព្រះអាជ្ញាក្នុងមួយអាណត្តិ4ឆ្នាំម្ដងពីខេត្តមួយទៅខេត្តមួយនៅពេលកន្លងមកនោះពុំអាចធ្វើឲ្យប្រព័ន្ធយុត្តិធម៌និងអភិបាលកិច្ចសង្គមបានល្អប្រសើរឡើយផ្ទុយទៅវិញអំពើអយុត្តិធម៌និងសិលធម៌សង្គមនៅតែធ្លាក់ចុះអ្នកជំនាញខាងច្បាប់លោកមនុស្សធារធីបញ្ជាក់ថាលោកមិនចាប់អារម្មណ៍ទៅលើការធ្វើកំណែតម្រង់ស្ថាប័នតុលាការឬការផ្លាស់ប្តូរចៅក្រមព្រះអាជ្ញាក្នុងរយៈពេល4ឆ្នាំម្ដងដោយមានចែងក្នុងច្បាប់ស្ដីពីឧត្តមក្រមប្រឹក្សានៃអង្គចៅក្រមដែលបានកំណត់នោះក្តី
ក៏ប៉ុន្តែការអនុវត្តជាក់ស្ដែងរបស់ស្ថាប័នតុលាការនៅតែទទួលរងនូវការរិះគន់ថាមិនបានផ្ដល់យុត្តិធម៌ជូនពលរដ្ឋអំពើពុករលួយនៅតែកើតមានជាដើមលោកបញ្ជាក់ថាស្ថាប័នតុលាការគឺជាស្ថាប័នដ៏សំខាន់មួយរបស់ជាតិដែលជាស្ថាប័នជួយលើកស្ទួយអភិបាលកិច្ចល្អធានាឲ្យមានយុត្តិធម៌សង្គមដល់តម្រូវឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈត្រូវរស់នៅក្រោមច្បាប់និងគោរពច្បាប់ទាំងអស់គ្នាសម្រាប់ខ្ញុំវិញខ្ញុំលែងចាប់អារម្មណ៍ឥឡូវវាជាទម្លាប់ធម្មតាបាត់ហើយខ្ញុំលែងបានដែលគិតថាការផ្លាស់ប្ដូរទៅវារីកចម្រើនឬក៏មិនរីកចម្រើនខ្ញុំមិនដែលបានចិត្តគិតអាហ្នឹងទៀតទេព្រោះខ្ញុំដឹងថាប្រព័ន្ធកម្ពុជាការរៀបចំអភិបាលកិច្ចល្អយើងមើលឃើញថាវាមិនដែលឃើញចំណុចណាមួយដែលយើងឃើញថាកត់សម្គាល់ថាល្អជាពិសេសយើងវិស័យតុលាការគឺវាពាក់ព័ន្ធទៅនឹងវិស័យយុត្តិធម៌សង្គមហើយកាលណាពាក់ព័ន្ធនឹងយុត្តិធម៌សង្គមយើងងាកមើលទៅផ្នែកខាងវាយន្តការទៅលើវិជាវរដ្ឋសំខាន់មួយទៀតហ្នឹងពាក់ព័ន្ធទៅសំណាក់ក្រុមសាធារណៈក៏ថត់នៅក្នុងប្រព័ន្ធតុលាការត្រូវចាត់ចែងផ្នែកខាងអាយកានឹងដោះស្រាយការលើកឡើងរបស់អ្នកច្បាប់នេះធ្វើឡើងនៅក្រោយពីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានៅសង្កអេសានកាលពីថ្ងៃទី28ដុល្លារបានព្រមានមន្ត្រីសម្ង្កេតជាន់ខ្ពស់នៃសមាគមអាតហុកលោកសង្សានការណាដែលលោកបានសម្ដែងការព្រួយបារម្ភអំពីការផ្លាស់ប្ដូរចៅក្រមព្រះអញ្ញានៅតាមបណ្ដាខេត្តមួយចំនួនធ្វើឡើងមិនមានដំណាភៀបហើយថាចៅក្រមព្រះអញ្ញាមួយចំនួនមិនបានអនុវត្តច្បាប់ឲ្យមានប្រសិទ្ធភាពនោះថាជាការប្រមាថដល់ព្រះជេស្តាព្រះមហាក្សត្រលោកសុអេសានបញ្ជាក់នៅក្នុងប្រព័ន្ធ Telegram ថាការពិពេលថ្មីៗនេះឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានសម្រេចដាក់ឲ្យមន្ត្រីតុលាការមួយចំនួនចូលនិវត្តន៍និងតែងតាំងផ្លាស់ប្តូរចៅក្រមព្រះអញ្ញានៅតាមបណ្ដាខេត្តមួយចំនួនបែរជាមានជននៅក្នុងអង្គការសង្គមស៊ីវិលមួយចំនួននិយាយថាការសម្រេចដាក់ឲ្យចូលនិវត្តន៍និងតែងតាំងមន្ត្រីតុលាការទាំងនោះមិនមានដំណាភៀបដោយសារពួកគេមិនបានដឹងដែលនាំឲ្យមានការសង្ស័យមួយចំនួនលោកសុអេសានអះថាការសម្រេចរបស់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានប្រព្រឹត្តទៅក្នុងអង្គប្រជុំក្រុមព្រះរាជអធិបតីភាពដ៏ខ្ពង់ខ្ពស់នៃព្រះមហាក្សត្រព្រះប្រធាននៃឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមហេតុអ្វីបានជាថាគ្មានដំណាភៀបទៅវិញលោកសង្ឃអេសានចាត់ទុកការនិយាយរិះគន់របស់លោកសង្ឃសានករណីបែបនេះគឺជាការប្រមាថប្រជាស្ដាព្រះមហាក្សត្រជាក់ស្ដែងមន្ត្រីសម្ង្កេតជាន់ខ្ពស់នៃសមាគមអាតហុកលោកសង្ឃសានករណីបានពន្យល់តបទៅវិញភ្លាមៗកាលពីថ្ងៃទី28ដុល្លារថាលោកគ្មានបំណងប្រមាថព្រះមហាក្សត្រដោយការចោទប្រកាន់របស់លោកសង្ឃអេសានឡើយលោកបញ្ជាក់ថាអ្វីដែលលោកលើកឡើងគ្រាន់តែជាការរិះគន់ដើម្បីស្ថាបនាតែប៉ុណ្ណោះព្រោះថាកន្លងមកមានករណីជាច្រើនដែលតុលាការបានសម្រេចក្តីដោយលំអៀងមិនឈរលើគោលការណ៍ច្បាប់យុត្តិធម៌តែអ្វីដែលខ្ញុំលើកឡើងនោះគឺយើងមិនមែនថាបំលាស់ភាពនេះតើតែជាការតែងតាំងមានការរៀបការអីមកខាងសង្គមស៊ីវិលអីចឹងនោះទេអ្វីដែលយើងចង់ឃើញនោះគឺការតែងតាំងរដ្ឋមន្ត្រីរាជការឬក៏មន្ត្រីតុលាការនោះស្របតាមគោលការណ៍វិតម្លៃរបស់ខាងស្ថាប័នទាំងអស់ហ្នឹងហើយវាធ្វើឲ្យការតែងតាំងហ្នឹងអាចធ្វើឲ្យមានការទទួលកតោពីសាធារណជនដើម្បីនៅពេលដែលអនុវត្តទៅហ្នឹងវាក៏ជាមុខមាត់របស់ស្ថាប័នទាំងអស់ហ្នឹងដែរបាទជាទៀងការតែងតាំងណាមួយហ្នឹងគឺយើងឃើញថាវាអាចមានការរីកលូតលាស់ហ្នឹងកាលពីថ្ងៃទី26ដុល្លាររបស់លហ៊ុនសែនបានផ្សព្វផ្សាយអំពីការតែងតាំងនិងផ្លាស់ប្តូរព្រះអញ្ញានិងចៅក្រមចំនួន7ខេត្តក្រុងរួមមានខេត្តប្រសេះនុខេត្តកោះកុងកំពង់ស្ពឺត្បូងឃ្មុំព្រៃវែងមណ្ឌលគិរីនិងរាជធានីភ្នំពេញលោកសៀងសុកព្រះរាជអញ្ញារងនៃអាយកាអមស្រុកដំងរាជធានីភ្នំពេញត្រូវបានតែងតាំងជាព្រះអញ្ញាខេត្តប្រសេះនុស្របពេលដែលព្រះអញ្ញាខេត្តប្រសេះនុអ្នកស្រីចាត់សោតរស្មីត្រូវផ្ទេរមកកាន់ជាព្រះអញ្ញានៅខេត្តកំពង់ស្ពឺវិញជាដើមលោកបណ្ឌិតហេរិទ្ធិអះអាងថាការរិះគន់ឬការព្រួយបារម្ភអំពីការផ្លាស់ប្តូរចៅក្រមព្រះអញ្ញានេះមិនមែនជាការប្រមាថព្រះមហាក្សត្រនោះឡើយ
ពីព្រោះថាអ្វីត្បិតតែការផ្លាស់ប្ដូរនេះស្ថិតនៅក្រមច្បាប់នៃឧត្តមក្រមប្រសាទនៃអង្គចៅក្រមដែលមានព្រះមហាក្សត្រជាព្រះប្រធានក្តីក៏ប៉ុន្តែការអនុវត្តការងារជាក់ស្ដែងរបស់ប្រព័ន្ធរដ្ឋការនោះគឺព្រះអញ្ញាចៅក្រមដែលកន្លងមកគេមើលឃើញថាអនុវត្តច្បាប់មិនស្មើភាពគ្នាចំពោះប្រជាពលរដ្ឋក្រីក្រនិងអ្នកមានលុយមានអំណាចនោះឡើយហើយស្ថាប័នរដ្ឋការនេះទៀតក៏រងការរិះគន់អំពីអំពើពុករលួយដែរលោកអង្គថាស្ថាប័នតុលាការពុករលួយឬទន់ខ្សោយលើការអនុវត្តច្បាប់ដោយស្មើភាពគ្នាគឺធ្វើឲ្យស្ថាប័នរដ្ឋផ្សេងៗទៀតក៏ប្រព្រឹត្តអំពើពុករលួយដែរការវិនិច្ឆ័យសេចក្តីការដោះស្រាយបញ្ហារឿងក្តីឲ្យតាមខេត្តក្រុងទាំងរឿងស៊ីវិលរឿងព្រំដែនអីទាំងអស់ហ្នឹងទាំងរឿងបោកចូលរឿងរដ្ឋបាលផងដែរហ្នឹងគឺវាជារឿងចៅក្រមរាជអាជ្ញាទេយើងមិនអាចទៅទម្លាក់កំហុសទៅព្រះមហាក្សត្របងលោកអត់ដឹងអីទេលោកគ្រាន់តែជាព្រះប្រធានទេប៉ុន្តែជាមុខជាការចំនួនព្រះភ័ក្រព្រះអង្គហ្នឹងគឺអាដាមក្រុមប្រសាទអង្គចៅក្រមហ្នឹងមានតឡាការកពូលសិយវិរិយាកពូលអីមេក្រុមហ្នឹងចំនួនមុខព្រះអង្គហើយដល់ហើយក៏យើងថាការនិយាយបែបហ្នឹងវាទៅជាពាក់ព័ន្ធប៉ះពាល់នៃប្រកិតយុសរបស់ព្រះអង្គមិនមែនទេព្រះអង្គអត់លោកអត់បានដឹងទេរឿងលោកឆ្លាញ់រីហើយក៏ប៉ុន្តែឋានៈក្រោមទេព្រះបដាអង្គការតម្លាភាពពិភពលោកបានចេញរបាយការណ៍កាលពីដើមឆ្នាំ2018ដាក់ចំណាត់ថ្នាក់កម្ពុជានៅបាតតារាងជាប់លេខទី161ក្នុងចំណោមប្រទេសចំនួន180លើពិភពលោកដែលមានអំពើពុករលួយខ្លាំងអំពើពុករលួយនៅកម្ពុជាបណ្ដាលមកពីប្រព័ន្ធច្បាប់មានភាពរឹងខ្សោយខ្វះតម្លាភាពព័ត៌មានអំពីការចំណូលចំណាយថវិកាជាតិខ្វះតម្លាភាពនៃការគ្រប់គ្រងធនធានធម្មជាតិខ្វះតម្លាភាពនៃការគ្រប់គ្រងធនធានធម្មជាតិមានការរឹតបន្តឹងសិទ្ធិសេរីភាពព័ត៌មាននិងការធ្វើទុកបុកម្នេញដល់ក្រុមអង្គការសង្គមស៊ីវិលជាដើមអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សប្រចាំនៅប្រទេសកម្ពុជាអ្នកស្រីរណាស្មីតនៅក្នុងដំណើរទស្សនកិច្ចរបស់អ្នកស្រីនៅកម្ពុជាកាលពីខែមីនាឆ្នាំ2018អ្នកស្រីក៏បានជំរុញរដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកអង្គវង្សវឌ្ឍនាលើកកម្ពស់ការកែលម្អប្រព័ន្ធយុត្តិធម៌នៅកម្ពុជានៅគ្រាដល់ស្ថាប័នតុលាការត្រូវបានស្ថាប័ននៅគ្រាដល់ស្ថាប័នតុលាការត្រូវបានស្ថាប័ននីតិប្រតិបត្តិប្រើប្រាស់ជាឈ្នន់នយោបាយរបស់ខ្លួនពិសេសការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញការកែប្រែច្បាប់ដើម្បីរំលាយគណបក្សសង្គ្រោះជាតិជាដើមនៃច្បាប់លើកឡើងថាភាពប្រឹងខ្សោយនៃការអនុវត្តច្បាប់គឺធ្វើឲ្យប៉ះពាល់ដល់សង្គមទាំងមូលពិសេសការពង្រឹងលើការធ្វើកំណែទម្រង់អភិបាលកិច្ចល្អលុបបំបាត់អំពើពុករលួយយុត្តិធម៌និងសិលធម៌សង្គមខ្ញុំបាទធីនសាការីយ៉ាអស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកលានកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកវិទ្យុអស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រនិង9320 kHz ស្មើនឹងកម្ពស់32ម៉ែត្រនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់32ម៉ែត្រនឹង11750 kHz ស្មើនឹងកម្ពស់26ម៉ែត្របាទសូមអរគុណបាទរបបក្រុងភ្នំពេញបានសម្ដែងបិទគណនី Facebook មួយចំនួនជាស្ថាពរដោយចោទថាឈ្មោះ Facebook ទាំងនោះคล้ายคล้ายអង្គការសង្គមស៊ីវិលឃ្លាំមើលសិទ្ធិមនុស្សនិងប្រព័ន្ធផ្សព្វផ្សាយស្វាគមន៍ការបិទគណនី Facebook คล้ายคล้ายក៏ប៉ុន្តែត្រូវធានាថាធ្វើឡើងដោយតម្លាភាពនិងមិនមែនជាលេសដើម្បីបិទ Facebookដែលតាមដាននិងឃ្លាំមើលបញ្ហាសង្គមនោះឡើយបាទលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ដាច់ដោយឡែកមួយទៀតជុំវិញព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលសម្ដែងក្តីបារម្ភថាយុទ្ធនាការបិទគណនី Facebook និងគេហទំព័រមួយចំនួន
ដែលរបបក្រុមហ៊ុនពេញអាចយកជាលេសចង់បង្កើតច្បាប់អក្រិតកម្មប្រឆាំងប្រព័ន្ធអ៊ីនធឺណិតឬបំបិទសម្លេងអ្នកហ៊ានរិះគន់របបលហ៊ុនសែនប្រធានការិយាល័យសិទ្ធិមនុស្សនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតសង្កេតឃើញថាគណនី Facebook ឬគេហទំព័រណាដែលមានការជេរប្រមាថអ្នកនយោបាយមិនមែនគណៈបកកណ្ដាលអំណាចនោះមិនជាបញ្ហាអ្វីទេក៏ប៉ុន្តែសម្រាប់អ្នកប្រើប្រាស់បណ្ដាញសង្គមណាដែលបានជេរប្រមាថរបបលហ៊ុនសែនគឺតែងតែសមត្ថកិច្ចស្រាវជ្រាវនិងចាប់ខ្លួនបានមិនដែលរួចខ្លួននោះឡើយទោះជាយ៉ាងណាក៏ដោយលោកស្នាររបស់ក្រុមហ៊ុនពេញអនុវត្តវិធានច្បាប់លើម្ចាស់ Facebook និងគេហទំព័រក្លែងក្លាយទីមួយបើសិនជាថាភេកនឹងវាបកកមានបាត់លម្អើវាបកកឲ្យប៉ះពាល់បណ្ដៃថាមានចេតនាកម្មអីកើតឡើងអានេះត្រូវអនុវត្តតាមលើច្បាប់ណាយើងត្រូវរកយ៉ាងណាដើម្បីធ្វើការទប់ស្កាត់ហើយបើសិនជាការបាត់ទេទាំងអស់ហ្នឹងហើយយើងអត់បានបង្ហាញនៅតាមមូលហេតុនិងមូលដ្ឋានឲ្យបានសមរម្យក្នុងការបាត់ទេទាំងអស់ហ្នឹងទីអានេះវាជាក្តីកង្វល់មួយអាចជាអតិពលទៅដល់អ្នកប្រើប្រាស់បណ្ដាញសង្គមហ្នឹងជាពិសេសអ្នកដែលមានគន់ទៅលើរដ្ឋាភិបាលនេះគន់ទៅលើមន្ត្រីរបស់រដ្ឋាភិបាលហ្នឹងអាចរងនៅហានិភ័យអាចបាយជាហេតុមួយដែលអាចគេធ្វើការបិទបាំងជាបន្តកាលពីថ្ងៃទី27ដុល្លារក្រសួងមហាផ្ទៃបានចុះផ្សាយថានាយកដ្ឋានព័ត៌មានវិទ្យានៃក្រសួងមហាផ្ទៃបានសហការជាមួយអង្គភាពនិងស្ថាប័នពាក់ព័ន្ធសម្រាប់បិទជាស្ថាពរនៅគេហទំព័រនៅ Facebook ក្លែងក្លាយមួយចំនួនដូចជាគេហទំព័រឈ្មោះសមាគមវៀតណាមនៅកម្ពុជា Facebook ក្លែងក្លាយឈ្មោះកូនប្រុសរបស់មេដឹកនាំរបបក្រុមហ៊ុនពេញលោកហ៊ុនម៉ាណែត Facebook ក្លែងក្លាយឈ្មោះអគ្គនាយកដ្ឋានរដ្ឋាភិបាលជាតិលោកវង្សបុត្រអិនត្រេវុតជាដើមក្រសួងមហាផ្ទៃអាងថាកំពុងបន្តការងារបិទគណនីក្លែងក្លាយជាច្រើនទៀតដែលកំពុងធ្វើសកម្មភាពទុច្ចរិតនិងបន្តបញ្ជាអត្តសញ្ញាណគេហទំព័រផ្លូវការរបស់ក្រសួងស្ថាប័នរដ្ឋដើម្បីឲ្យមានភាពច្បាស់លាស់ឲ្យប្រជារដ្ឋបានដឹងនិងជៀសផុតពីអំពើឆបោកក្រសួងមហាផ្ទៃបញ្ជាក់ថាការបិទគណនី Facebook និងផេកក្លែងក្លាយដើម្បីជាគោលដៅរក្សាឲ្យបាននូវសวัสดิភាពនិងភាពត្រឹមត្រូវក្នុងការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គម Facebook ជូនថ្នាក់ដឹកនាំនៃរបបលហ៊ុនសែនកាលពីកំឡុងពេលយុទ្ធនាការឃោសនានិងការបោះឆ្នោតកាលពីថ្ងៃទី29កក្កដា Facebook ឈ្មោះសមាគមវៀតណាមនៅកម្ពុជាបានអំពាវនាវឲ្យប្រជារដ្ឋវៀតណាមរស់នៅកម្ពុជាទាំងអស់នាំគ្នាទៅបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាកាលពីឆ្នាំ2013 Facebook មួយនេះបានជាប្រមាថព្រះមហាក្សត្ររហូតមកដល់ពេលនេះសមត្ថកិច្ចមិនទាន់រកឃើញម្ចាស់ពេលប្រកាសឃើញនៅឡើយទេខុសពីម្ចាស់គណនី Facebook របស់ប្រជារដ្ឋខ្មែរមួយចំនួនដែលធ្លាប់ជេរប្រមាថរិះគន់មេដឹកនាំរបបលហ៊ុនសែនត្រូវបានសមត្ថកិច្ចចាប់ខ្លួនបានភ្លាមៗលហ៊ុនសែនធ្លាប់ប្រមាណថាអ្នកជេរលោកតាម Facebook មិនអាចមានសេរីភាពនៅក្រៅខុំបានលើសពី8នាទីនោះឡើយទោះបីអ្នកឯងដាក់ឈ្មោះអីក៏ដោយចុះដាក់ឈ្មោះអីក៏ដោយចុះជាឈ្មោះអាចក់អាចែមក៏ដោយចុះប៉ុន្តែយូរបំផុត8នាទីទេរកឃើញទីតាំងចូលជើងហើយត្រូវចាំនាយកប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអៃក្រេតហាក់កាត់ថា VOD លោកណប់វីយល់ថាមិនមានផលប៉ះពាល់អវិជ្ជមានដល់សង្គមទេបើសិនជាក្រសួងមហាផ្ទៃបិទគណនី Facebook និងគេហទំព័រប្រកបដោយតម្លាភាពនិងកំប្រាស់ប្រហាត់ផលនៃការបិទនេះដើម្បីជាលេសបិទបណ្ដាញសង្គមណាដែលជួយតាមដានពីបញ្ហាសង្គមនោះលោកណប់វីផ្ដល់យោបល់ថាក្នុងវិធានការបែបណាក៏ដោយដើម្បីធានាសន្តិភាពនិងប្រកបដោយតម្លាភាពការបិទគណនីនិងផេកគួរតែធ្វើឡើងដោយមានការចូលរួមពីមជ្ឈដ្ឋាននានាខ្ញុំគិតថាខាងអង្គការសារព័ត៌មានឬមួយក៏ភាគីអង្គការសង្គមស៊ីវិលគួរតែមានតួនាទីក្នុងការអាចចូលរួមជាបាល់ផ្សេងផ្សេងបើសិនជាក្រសួងមហាផ្ទៃចាត់វិធានការនៅក្នុងករណីការបាត់ Facebook page បាត់អីទាំងអស់ហ្នឹងណានៅក្រៅពីយុទ្ធនាការបង្ក្រាបប្រព័ន្ធផ្សព្វផ្សាយអេក្រេកាលប្រចាំឆ្នាំ2017
របបក្រុងភ្នំពេញបានរៀងខ្ទប់ Facebook និងពេករបស់សារព័ត៌មានឯករាជ្យ The Cambodia Daily ដោយបញ្ជាឲ្យក្រុមហ៊ុនអ៊ីនធឺណិតទាំងអស់នៅកម្ពុជាត្រូវទប់ស្កាត់មិនឲ្យអ្នកប្រើប្រាស់អ៊ីនធឺណិតនៅកម្ពុជាមើលឃើញគេហទំព័រ Facebook របស់កាសែតឯករាជ្យមួយនេះទេស្របពេលប្រធានពន្ធដារលោកកុងវិបុលបានដាក់ពាក្យប្តឹងម្ចាស់កាសែតនេះទៅតុលាការនោះខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington បានលោកនាយកទីមេត្រីកុមារនៅតំបន់បឹងទន្លេសាបខេត្តបាត់ដំបងភ្នាក់ច្រើនបានបោះបង់ការសិក្សាដោយសារតែជីវភាពក្រីក្រតើការបោះបង់ការសិក្សារបស់កុមារទាំងនេះនឹងប្រឈមនឹងបញ្ហាអ្វីខ្លះបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចនេះបាទលោកនាយកញ្ញាជាទីមេត្រីគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយនិងបើកសន្និសីទថ្នាក់តំបន់រយៈពេល2ថ្ងៃស្ដីពីការប្រយុទ្ធប្រឆាំងអសត់ខ្លាញ់ខ្លាយនិងខូចគុណភាពដែលកំពុងចរាចរណ៍នៅកម្ពុជាសន្និសីទនេះនឹងធ្វើឡើងក្នុងរាជធានីភ្នំពេញចាប់ពីថ្ងៃទី5ដល់ថ្ងៃទី6ខែវិច្ឆិកាខាងមុខដោយមានកិច្ចសហការជាមួយនឹងក្រសួងសុខាភិបាលក្រសួងមហាផ្ទៃក្រសួងការបរទេសនិងវិទ្យាស្ថានស្រាវជ្រាវអន្តរជាតិប្រយុទ្ធប្រឆាំងនិងអសត់ខ្លាញ់ខ្លាយនៃសាធារណរដ្ឋបារាំងក្រៅពីនេះក៏មានការចូលរួមពិភាក្សាលើបញ្ហានេះពីឥស្សរជនអន្តរជាតិមានបារាំងចិនមីយ៉ាន់ម៉ានិងប្រទេសជិតខាងកម្ពុជាផងដែររួមមានប្រទេសថៃឡាវវៀតណាមព្រមទាំងតំណាងជាន់ខ្ពស់របស់អង្គការ WHO ស្ថាប័នស្រាវជ្រាវនានាពាក់ព័ន្ធជាមួយនឹងវិស័យសុខាភិបាលនិងផលិតផលឱសថជាដើមការប្រកាសបើកសន្និសីទនេះស្របពេលដែលអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋកំពុងមានការព្រួយបារម្ភអំពីបញ្ហាឱសថខ្លាញ់ខ្លាយដែលកំពុងចរាចរលើទីផ្សារកម្ពុជានិងទាមទារឲ្យក្រសួងសុខាភិបាលដាក់ចេញនូវវិធានការតាមផ្លូវច្បាប់ឲ្យបានជាក់ស្ដែងទៅលើក្រុមហ៊ុនឬអ្នកនាំចូលផលិតផលខ្លាញ់ខ្លាយដោយសារតែបញ្ហានេះជាបញ្ហាធំប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋបាទអ្នកវិភាគនិងសហជីពឯករាជ្យយល់ថាមេរងងំកដាបៈដែលធ្វើការនៅក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់គួរតែជជែកនិងស្នើទៅលោកហ៊ុនសែនឲ្យស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញដើម្បីជៀសឲ្យផុតពីការដកប្រព័ន្ធអនុគ្រោះពន្ធហៅកាត់ថា EBA ពីសហភាពអឺរ៉ុបការលើកឡើងនេះបន្ទាប់ពីគណៈបកទាំងនោះបានចេញសេចក្តីថ្លែងការណ៍សម្ដែងការខកចិត្តនិងវាយប្រហារចំពោះសហភាពអឺរ៉ុបថាមើលបរិបទនយោបាយកម្ពុជាមួយជ្រុងនិងមានភាពលំអៀងបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ដាច់ឡែកមួយទៀតជុំវិញព័ត៌មាននេះនិវិភាកនឹងសហជីពឯករាជ្យចាត់ទុកសេចក្តីថ្លែងការណ៍របស់គណៈបកមួយចំនួនដែលជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនិងផ្ដល់យោបល់កំពុងរត់ដំណោះស្រាយខុសផ្លូវនិងមានចេតនាជួយការពាររបបលហ៊ុនសែនឲ្យគេចផុតពីការទទួលខុសត្រូវបើសិនជាមានការដកប្រព័ន្ធអនុគ្រោះពន្ធមែននោះសមាជិកក្រុមនៃវិភាកវ័យក្មេងលោកបងដែតលើកឡើងថាប្រសិនបើគណៈបកជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់ចង់ឲ្យសហភាពអឺរ៉ុបបន្តរក្សាប្រព័ន្ធអនុគ្រោះពន្ធ EBA សម្រាប់កម្ពុជាគួរតែជជែកឬស្នើសុំដោយផ្ទាល់ទៅលោកហ៊ុនសែនដើម្បីឲ្យគោរពតាមលក្ខខណ្ឌរបស់សហភាពអឺរ៉ុបដល់តម្រូវឲ្យរបបលោកហ៊ុនសែនអនុវត្តឲ្យបាននូវការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការគោរពសិទ្ធិការងាររបស់កម្មករជាដើមលោកបន្តថាករណីគណៈបកទាំងនោះចេញស្ដីថ្លែងការណ៍ស្ដីបន្ទោសសហភាពអឺរ៉ុបនោះគឺជាការស្វែងរកដំណោះស្រាយខុសផ្លូវនិងជាការជួយការពាររបបលហ៊ុនសែនឲ្យគេចផុតពីការទល់ខុសត្រូវចំពោះកម្មករដែលនឹងប្រឈមការបាត់បង់ការងាររាប់សែនអ្នកនោះ
ស្ថាប័នឧត្តមក្រុមប្រសាទគ្រូយោបល់គឺអត់មានសិទ្ធិក្នុងការនឹងការធ្វើស្ដារឡើងវិញតែមានអនុភាពគឺមានគេហៅថាការប្រគ្រោះយោបល់ដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យគាត់បន្ទន់ជំហរចរចាជាមួយនឹងគណៈបកប្រឆាំងក៏ដូចជាសហភាពអឺរ៉ុបដើម្បីឲ្យពួកគាត់មានការឃើញការផ្លាស់ប្ដូរនឹងជាវិជ្ជមានតើគេបន្តការផ្ដល់ការនៅក្នុងប្រព័ន្ធទៀតបើមិនចឹងទេកម្ពុជានឹងបាត់បង់នៅចំណូលដ៏ធំធេងមួយជាពិសេសគឺវិស័យការងាររបស់កម្មករកម្មការនីបច្ចុប្បន្នហ្នឹងអញ្ចឹងណាកាលពីថ្ងៃទី27ខែតុលាអនុក្រមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នៃគណៈបកផ្នែកតែមួយនិងគណៈបកផ្នែកក្រៅបានចេញសេចក្តីថ្លែងការណ៍សម្ដែងការខកចិត្តនិងវាយប្រហារសហភាពអឺរ៉ុបថាមានភាពលំអៀងនិងមានទង្វើអមនុស្សធម៌ចំពោះផែនការក្រុងនឹងដកប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាដែលនឹងធ្វើឲ្យប៉ះពាល់ដល់កម្មករកម្មការនីរាប់សែននាក់សេចក្តីថ្លែងការណ៍របស់គណៈបកទាំងពីរនោះលើកឡើងថាសហភាពអឺរ៉ុបមើលឃើញកម្ពុជាតែមួយជ្រុងនិងចោទថាកម្ពុជារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដល់ថយក្រោយប៉ុន្តែសហភាពអឺរ៉ុបបែរជាកំពុងបង្ហាញកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីជាមួយប្រទេសវៀតណាមខណៈវៀតណាមមិនមែនជាប្រទេសប្រកាន់របបប្រជាធិបតេយ្យនិងមានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរមួយនៅក្នុងសមាគមអាស៊ានអនុប្រធានគណៈបកផ្នែកតែមួយលោកគុជលីលើកឡើងថាបើសិនជាសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធពីកម្ពុជាមកនោះគឺរឹតតែល្អដើម្បីឲ្យកម្ពុជាក្លាយជាប្រទេសរឹងមាំនិងអាចរស់នៅដោយខ្លួនឯងមិនចាំបាច់ពឹងលើជំនួយបរទេសទោះជាយ៉ាងណាក្តីលោកឲ្យដឹងដែរថាគណៈបករបស់លោកក្រុងនឹងលើកបញ្ហាដកប្រព័ន្ធអនុគ្រោះពន្ធនេះនៅក្នុងកិច្ចប្រជុំប្រចាំខែរបស់ឧត្តមក្រុមប្រឹក្សានិងពិគ្រោះយោបល់ដើម្បីស្នើសុំទៅលោកហ៊ុនសែនពិចារណាដោះស្រាយបើសិនជាគណៈកម្មការអឺរ៉ុបគម្រោងកាត់ផ្តាច់ EBA ពីចេញពីស្រុកខ្មែរថាយើងមិនបានអនុវត្តត្រឹមត្រូវតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យហើយនិងគោលការណ៍គោរពសិទ្ធិមនុស្សចុះហេតុអីបានសហគមន៍អឺរ៉ុបមានគម្រោងផ្តល់ពាណិជ្ជកម្មសេរីទៅដល់ប្រទេសយួនទៅវិញអញ្ចឹងមានន័យហើយវាខុសពីការគោលការណ៍របស់លទ្ធិប្រជាធិបតេយ្យពីព្រោះយើងដឹងហើយប្រទេសវៀតណាមគឺប្រកាន់របបកុម្មុយនីសនៅឡើយវាមិនបានអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុវត្តដូចនៅប្រទេសកម្ពុជានិយាយឲ្យខ្លីសម្រាប់ខ្ញុំថ្នាក់ដឹកនាំរបស់គណៈបកផ្នែកតែមួយនេះយើងអត់ទៅចាប់អារម្មណ៍ពីរឿង EBA ដូចខ្ញុំលើកខាងដើមយើងចង់ឲ្យលោកហ៊ុនតែនរស់ដោយខ្លួនឯងហើយចង់ឲ្យសមរង្ស៊ីចូលរួមឲ្យរស់ដោយខ្លួនឯងដើម្បីលើកតម្កើងជាតិសាសន៍ប្រទេសរបស់យើងមួយពីព្រោះ EBA ចង់មិនចង់ក៏ខ្ញុំបានមើលច្បាស់នឹងដែរមុនឆ្នាំ2023គេនឹងដកអញ្ចឹងយើងនៅសល់រយៈពេលថា4ឆ្នាំទៅមុខទៀតអញ្ចឹងបើសិនរយៈពេលដល់4ឆ្នាំមកទៀតអញ្ចឹងលោកនាយករដ្ឋមន្ត្រីនឹងហ៊ុនតែនហើយនៅលោកសំរងស៊ីយើងមានកំណត់រួមគ្នាទោះបីជាដកក៏ដោយយើងមកសហការគ្នាធ្វើកិច្ចការងារអ្វីផ្សេងទៅទៀតដើម្បីប្រទេសជាតិរបស់យើងប្រហែលប្រសើរជាងសាភិបអរបកាលពីដើមខែតុលាបានជួបដំណឹងជាផ្លូវការក្នុងលិខិតមួយទៅរបបលោកហ៊ុនសែនថាការអនុវត្តនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA ត្រូវប្រើរយៈពេលពី6ខែទៅ1ឆ្នាំគឺចាប់ពីខែតុលាតទៅមុននឹងដកប្រព័ន្ធអនុគ្រោះពន្ធនេះជាផ្លូវការពីកម្ពុជាក្នុងរយៈពេល6ខែដំបូងនេះសាភិបអរបនឹងទុកពេលឲ្យរបបលោកហ៊ុនសែនគោរពកិច្ចសន្យារបស់ខ្លួនឡើងវិញទាក់ទងនឹងការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពលគឺត្រូវផ្ដល់នីតិសម្បទាដល់គណៈបកប្រឆាំងទាំង118រូបមានសិទ្ធិធ្វើនយោបាយផ្ដល់អាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជូនគណៈបកប្រឆាំងឡើងវិញជាដើមប៉ុន្តែបើសិនជាលក្ខខណ្ឌទាំងនេះមិនត្រូវបានអនុវត្តទេនោះសហភាពអឺរ៉ុបនឹងត្រួតពិនិត្យលើការកែប្រែអរិយាប័ត្ររបស់របបលហ៊ុនសែនថាតើគេនឹងផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះឬគេបន្តឲ្យទៀតឬយ៉ាងណាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនលើកឡើងថាលោកមិនចាប់អារម្មណ៍សមាជិកនៃឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នោះទេលោកបញ្យលថាសហភាពអឺរ៉ុបមិនលំអៀងនោះទេហើយបានធ្វើកិច្ចការនេះដោយប្រុងប្រយ័ត្នបំផុតព្រោះសហភាពអឺរ៉ុបបានបញ្ជូនប្រតិភូមកសិក្សាស្រាវជ្រាវពីកម្ពុជានិងទុកពេលវេលាឲ្យរបបលហ៊ុនសែនកែប្រែបញ្ហារំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យរួចទៅហើយនៅកម្ពុជា
អញ្ចឹងហើយយើងមិនចង់ឲ្យបាត់បង់អន្តរក្រឹត្យពន្ធពីសហភាពអឺរ៉ុបទេហើយចំពោះគណៈបកសមាជិកនៅក្នុងឧត្តមក្រុមប្រឹក្សាហ្នឹងគ្រាន់តែជាការខ្លែងការមួយដើម្បីគេថាលួងចិត្តរដ្ឋាភិបាលប៉ុន្មានតែយើងទួអ្នកនយោបាយយើងត្រូវតែហ៊ាននិយាយការពិតជៀសវាងក្រាន់តែនិយាយហែហមអានឹងវាកំពុងតែរុញប្រទេសជាតិឲ្យធ្លាក់ទៅនឹងបញ្ហាគ្រោះថ្នាក់ហើយបាទយើងត្រូវតែហ៊ាននិយាយការពិតឲ្យទៅដល់ថ្នាក់អតិណោមរដ្ឋាភិបាលទោះបីមិនថាអនុវត្តតាមឬតាមយ៉ាងណានោះបានកម្រិតណានោះយើងប្រើតែជានិយាយការសិតទៅបាទមេដឹកនាំរបបក្រមហ៊ុនពេញលហ៊ុនសែននិងមន្ត្រីក្រមអាវាតប្រកាសក្តាញ់ក្តាញ់ថាមិនខ្វល់នឹងរឿងការដកប្រព័ន្ធអនុគ្រោះពន្ធនេះពិតមែនក៏ប៉ុន្តែខាងនៃវិភាគសេដ្ឋកិច្ចនិងសហជីពឯកជាតិអង្គការសង្គមស៊ីវិលរួមទាំងកម្មកររោងចក្រផងបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះរឿងនេះនិងបានស្នើសុំយ៉ាងទទូចឲ្យរបបលហ៊ុនសែននិងសហភាពអឺរ៉ុបចរចារកដំណោះស្រាយជាវិជ្ជមានពួកគេអះអាងថាប្រព័ន្ធអនុគ្រោះពន្ធនេះបានបង្កើតការងាររាប់សែនកន្លែងនិងផ្ដល់ចំណូលរាប់ពាន់លានដុល្លារដល់កម្មកររាប់សែនអ្នកដល់ធ្វើឲ្យក្រុមគ្រួសារកម្មករនៅតាមទីជនបទអាចចាក់ផុតពីភាពក្រីក្រហើយប្រព័ន្ធអនុគ្រោះពន្ធនេះក៏បានជួយឲ្យលក្ខខណ្ឌការងារកាន់តែមានភាពល្អប្រសើរនិងបានរួមចំណែកដល់ការរីកចម្រើនផ្នែកសេដ្ឋកិច្ចនិងការអភិវឌ្ឍជាតិជាដើមខ្ញុំទីនសាការីយ៉ាអាស៊ីសេរីភិរដ្ឋនី Washington បាទលោកលានទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសេកបណ្ឌិតពីរដ្ឋនី Washingtonសូមអញ្ជើញអស់លោកលានរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃការផ្សាយរបស់យើងខ្ញុំនាពេលបន្តិចទៀតនេះបាទលោកលានស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីកុមារនៅតំបន់បឹងទន្លេសាបខេត្តបាត់ដំបងភ្នាក់ងារបានបោះបង់ការសិក្សាដោយសារតែជីវភាពក្រីក្ររបបលហ៊ុនសែនថាគ្មានការសើរើដីសម្បត្តិក្រុមហ៊ុនស្កសចិននៅខេត្តព្រះវិហារឡើយហើយនៅចុងកម្មវិធីលោកនាងបានស្ដាប់ព័ត៌មានបញ្ចប់បាទសូមអញ្ជើញលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅក្តីរាយការណ៍ពិស្ដាបាត់កុមារនៅផ្ទះបណ្ដាទឹកនៅតំបន់បឹងទន្លេសាបស្រុកឯកភ្នំខេត្តបាត់ដំបងមានចំនួនជាច្រើនរយនាក់បានបោះបង់ការសិក្សាទាំងនៅវ័យក្មេងកត្តាសំខាន់ដែលជំរុញឲ្យកុមារបោះបង់ការសិក្សានេះដោយសារតែឪពុកម្ដាយមានជីវភាពក្រីក្រហើយកុមារមួយចំនួនបានធ្វើចំណាកស្រុកទៅជាមួយឪពុកម្ដាយនិងមួយចំនួនទៀតរវល់ជួយរកប្រាក់ដោះស្រាយជីវភាពក្នុងគ្រួសារប្រចាំថ្ងៃនិងខ្វះមធ្យោបាយសម្រាប់ធ្វើដំណើរទៅសាលារៀនជាដើមបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកជីវិតារាយការណ៍ព័ត៌មាននេះអ្នកភូមិរស់នៅភូមិក្បាលតោលឃុំកោះជីវៀងអ្នកស្រីម៉ៅសារ៉េតរៀបរាប់ថាអ្នកស្រីមានដើមកំណើតជាកូនអ្នកនេសាទនៅមាត់បឹងទន្លេសាបចាប់តាំងពីឆ្នាំ1979មកដោយមិនមានមុខរបរផ្សេងក្រៅពីការធ្វើនេសាទហើយរបរមួយនេះហត់នឿយនិងមិនមានសម្រស់ស្រស់ស្អាតដូចអ្នករស់នៅទីក្រុងនោះទេប៉ុន្តែដោយសារគ្មានជំរើសព្រោះគ្រួសារក្រីក្ររៀនសូត្របានតិចតួចដូច្នេះមិនអាចទៅស្វែងរកការងារនៅទីក្រុងបានឡើយអ្នកស្រីបន្ថែមថាមួយរយៈចុងក្រោយនេះជីវភាពគ្រួសាររបស់អ្នកស្រីក៏ដូចជាប្រជាពលរដ្ឋដទៃទៀតដែលរស់នៅក្នុងតំបន់ទន្លេសាបកាន់តែក្រីក្រទៅ
ពីព្រោះការធ្វើនេសាទមិនសូវបានផលចំណូលដោយការពីចំនួនទសវត្សឆ្នាំ1990នោះទេសប្តាហ៍ថ្ងៃអ្នកស្រីរកប្រាក់ចំណូលបានក្នុងមួយថ្ងៃប្រមាណ 30,000 រៀលអ្នកស្រីថាថវិកាចំនួននេះមិនគ្រប់គ្រាន់សម្រាប់ចាយវាយប្រចាំថ្ងៃនោះទេព្រោះទំនិញថ្លៃហើយពួកគាត់ត្រូវចំណាយទៅលើអង្ករដាំបាយហូបបន្លែផ្លែឈើថ្លៃចាក់សាំងកណូតសម្រាប់ធ្វើនេសាទនិងសម្រាប់ធ្វើដំណើរប្រចាំថ្ងៃព្រោះពួកគាត់រស់នៅលើផ្ទះបណ្ដាច់ទឹកមិនអាចធ្វើដំណើរដោយកង់ឬមធ្យោបាយផ្សេងទៀតបានឡើយ30,000 ហ្នឹងគេបងចាក់អាចបានប្រសាធំក៏ប្រមាណទៅ 30,000 ហ្នឹងបើឃើញយើងរស់អីបានតិចវាទៀកស្ពានទៅលើស្រីទៀកស្ពានហ្នឹងចាក់មកយួរមកអីអីចឹងទៅណាមិនមែនក្នុងម្នាក់ហ្នឹងយួរ 30,000 ទេគឺការយើងរស់បាន 30,000 ក្នុងអត់ឆៃទៅយើងត្រូវផ្ទៃឈ្មោះនិយាយសុទ្ធហ្នឹង 100,000 ទៅលើខែទីចឹងតែបងឲ្យគឺហើយត្រីក្នុងទន្លេសាប 1 គីឡូតែ300ទេបងត្រីប្រភេទ 1 គីឡូ 300ហើយចោលក្នុងមួយបេ6 100,000 5 100,000ហើយក្នុងមួយថ្ងៃរស់បាន 100 គីឡូត្រីទៀងលោកបងប្រជាណាមើលបងគុណរួចអត់អ្នកស្រីបន្តទៀតថាការធ្វើនេសាទខុសច្បាប់ជាកត្តាចម្បងដែលធ្វើឲ្យត្រីនៅតំបន់បឹងទន្លេសាបហិនហោចហើយពីមួយឆ្នាំទៅមួយឆ្នាំធនធានជលផលកាន់តែថយចុះហើយបានប៉ះពាល់យ៉ាងខ្លាំងដល់ពួកគាត់រស់នៅក្នុងតំបន់នោះធ្វើឲ្យមិនអាចរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារបានម្យ៉ាងទៀតបានជំរុញឲ្យកុមារជាច្រើនបោះបង់ការសិក្សាដោយសារទៅធ្វើចំណាកស្រុកជាមួយឪពុកម្ដាយផងនិងមួយចំនួនទៀតបង្ខំឲ្យកូនឈប់រៀនទាំងនៅវ័យកុមារដើម្បីឲ្យពួកគេបានទៅជួយការងារនេសាទដើម្បីរកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារតាមវិជ្ជាណាមាយយ៉ាងមកថាថាគាត់មិនដែលមានអញ្ចឹងទេហើយវិជ្ជាប្រវត្តិយើងជារួទៅបានទឹកហូបទឹកបានចានតាមច្រើនទៅគាត់តែមកគ្រប់ព្រះសិភាគាត់ហើយកូនចៅគាត់មានតែធ្វើការចំណាក់ស្រុកអាណានេះអត់ដែលមានទេគាត់តែនៅនៅឯងទឹកចាំចៅខ្លួនតែបាយឆ្ងាយគ្នាទៅប្តីប្រពន្ធទៅជីវភាពអត់បានគ្រប់ព្រះហើយអ្នកទៅលេងកូនបងឲ្យចាក់រៀនត្រាច់ហើយអត់បានរៀនទេអ្នកខ្លះអត់ទុករៀនក៏មានដែរខ្លះយកកូនបញ្ជូលឲ្យគេទៅបងគាត់មកអាយុ4ម៉ាត់ឆ្នាំ3ម៉ាត់ឆ្នាំធ្វើពលកលទៅបាត់ហើយអត់មានបានរៀនទេគ្នាបានចេះដឹងអីចាំឲ្យម្ដាយចេះតូចចិត្តខ្លាំងតែកូនអត់បានចេះដឹងធ្វើមកជីវភាពដែលយើងអត់ខ្លាំងបើបញ្ជូលម្ដាយវាអត់វាណាស់មកឲ្យកូនប៉ុន្តែខ្លួនយើងវាអត់ពលរដ្ឋរូបនេះបន្តថាតាំងពីកើតមកមិនមានសម័យណាលំបាកដោយសពថ្ងៃនេះទេព្រោះជីវភាពពួកគាត់កាន់តែក្រីក្រទៅហើយអ្នកស្រុកជំពាក់ធនាគារវ៉ាន់កោព្រោះខ្ចីប្រាក់គេយកមកទិញឧបករណ៍នេសាទសម្រាប់ធ្វើនេសាទរកប្រាក់ដោះស្រាយជីវភាពគ្រួសារហើយអ្នកខ្លះរកប្រាក់សងធនាគារមិនបានក៏រត់ចោលស្រុកក៏មានដែរពលរដ្ឋនៅភូមិក្បាលតោលម្នាក់ទៀតលោកអូនអឿនអះអាងថាអ្នកដែលធ្វើនេសាទខុសច្បាប់ភាគច្រើនជាជនជាតិវៀតណាមចំណែកពលរដ្ឋខ្មែរប្រមាណ 90% រស់នៅភូមិក្បាលតោលมันមានលទ្ធភាពទិញឧបករណ៍នេសាទទ្រង់ទ្រីធំដោយជនជាតិវៀតណាមនោះទេដោយគេមានថវិកាច្រើនហើយនាំគ្នានេសាទនៅលើផ្ទៃបឹងទន្លេសាបចំណែកពលរដ្ឋខ្មែរនាំគ្នានេសាទជាលក្ខណៈគ្រួសារនៅតាមព្រៃរនាមដើម្បីរស់មួយថ្ងៃសម្រាប់មួយថ្ងៃប៉ុណ្ណោះអញ្ចឹងតែអ្នកគ្នានេសាទមិនបានសក្ដោយឆ្នាក់ស្រុកនោះតតែអ្នកមានអ្នកមានគេអ្នកអាចមិនអាចឆ្នាក់ស្រុកបានគេនៅឆ្នាក់នៅនេះគឺក៏អាចកូនទៅរៀនទៀតយកកូនទៅដើម្បីប្រកបអាជីវកម្មដើម្បីលក្ខណៈសុខាយកទៅជួយយកទៅផ្ទាត់ឲ្យគេអញ្ចឹងទៅខានបានរៀនអាយុ10ឆ្នាំអី8ឆ្នាំអីគេទៅយុទ្ធនាយូរអត់គេទៅឲ្យយកលុយមកដាក់អាចបានរៀនជាច្រើនបងលោកបន្ថែមថាសប្តាហ៍ថ្ងៃចំនួនកុមារដែលបោះបង់ការសិក្សាដោយសារជីវភាពក្រីក្រកើតមានកាន់តែច្រើនក្នុងនោះអ្នកភូមិនៅតំបន់ដែលលោករស់នៅមិនតិចជាង 70% ទេដែលបានឲ្យកូនឈប់រៀនដើម្បីការងារគ្រួសារនិងធ្វើចំណាកស្រុកទៅតាមឪពុកម្ដាយនោះ
ប៉ុន្តែអនុប្រធានភូមិក្បាលតោលក្នុងខេត្តបាត់ដំបងលោកលេងខេងមានប្រសាសន៍ថាប្រជាពលរដ្ឋនៅក្នុងភូមិមានសរុបជិត800គ្រួសារក្នុងនោះមានជនជាតិវៀតណាមជាង200គ្រួសារហើយពួកគេប្រកបរបរធ្វើនេសាទនៅបឹងទន្លេសាបលោកអះអាងថាប្រជាពលរដ្ឋធ្វើចំណាកស្រុកមានប្រមាណ 30% ប៉ុណ្ណោះចំណែកកុមារតូចៗវិញមានប្រមាណ 30 ទៅ 40% ដែលមិនបានចូលសាលាឬអ្នកដែលបានចុះឈ្មោះរៀនហើយតែបានបោះបង់ការសិក្សាដោយសារជីវភាពក្រីក្រហើយនឹងជាពិសេសវាពាក់ព័ន្ធនឹងការឈប់រៀនភាគច្រើនគឺអ្នកនៅសាទន្លេសាបនេះគឺច្រើនថាយើងរស់ទីរេងមងរេងម៉ាងដៃមងដៃម៉ាងហ្នឹងច្រើនអត់ឲ្យកូនទៅរៀនឲ្យនៅជួយការងារពលកម្មផ្ទះអញ្ចឹងបងហើយគ្នាវាខ្វះខាតទៅវាទៅកូនឲ្យជួយធ្វើការងារជួយការបានរៀនខ្លះអត់បានរៀនខ្លះអញ្ចឹងណាវាពាក់ព័ន្ធនឹងជីវភាពដែលគាត់រស់ប្រចាំថ្ងៃទៅគឺជួនកាលក៏ត្រូវការកម្លាំងក្មេងនឹងឲ្យជួយគាត់អញ្ចឹងណាបងចំណែកពលរដ្ឋនៅឃុំកោះជីវៀងម្នាក់ទៀតលោកជាសរិនដែលអះអាងថាលោកជាសមាជិកគណៈកម្មការអនុវិទ្យាល័យកោះជីវៀងថ្លែងថាកុមារដែលបានបោះបង់ការសិក្សាក្នុងឃុំកោះជីវៀងក្នុងឆ្នាំ2017និងឆ្នាំ2018មានចំនួន 12% ហើយលោកបន្ថែមទៀតថាចំនួននេះគ្រូបង្រៀនបានសម្ដែងក្តីកង្វល់ខ្លាចទៅថ្ងៃអនាគតប្រជាពលរដ្ឋទាំងនោះជួបគ្រោះមិនចេះអសរអញ្ចឹងពេលណាគឺគេប្រជុំប្រចាំខែអញ្ចឹងទៅយន្តការប្រចាំឆ្នាំអញ្ចឹងគឺសរុបទាំងនុភិល័យទាំងបឋមបឋមគ្រប់ច្រើនទៀតតែមើលអនុសពតែពេលដែលគ្នាប្រឡងដែលសាក់ទី9រួចបឋមមកទីនឹងឆ្លងរត់ក៏ជាច្រើនឪពុកម្ដាយអត់មានលទ្ធភាពឲ្យកូនទៅបន្តការសិក្សាជាពិសេសកូនស្រីចំណែកអភិបាលស្រុកឯកភ្នំលោកមើលសុផលមានប្រសាសន៍ថាសប្ដថ្ងៃមិនសូវមានកុមារបោះបង់ការសិក្សាដោយការលើកឡើងនេះទេលោកអះអាងថាចំនួនអ្នកបោះបង់ការសិក្សាដោយសារតែជីវភាពក្រីក្រនេះមានប្រមាណ 8% ប៉ុណ្ណោះហើយនៅក្នុងបវេសនកាលក្នុងឆ្នាំ2018នេះក៏មិនខុសពីឆ្នាំមុនៗដែរព្រោះមានសាលារៀនគ្រប់ភូមិដែលជាហេតុធ្វើឲ្យងាយស្រួលដល់ការធ្វើដំណើរទៅសាលារៀនហើយបានអង្គការបងសាលានៅទីនោះអង្គការសុបិនកុមារណាលោកបងស្អាតគ្រូបង្រៀនយើងគ្រូក្របខណ្ឌមិនគ្រប់គ្រាន់ទេដោយសារតែតំបន់ហ្នឹងជួបការលំបាកទីមួយគ្រូដែលឆ្លាប់នៅលើកូនហើយគាត់ដាក់កោះទៅបង្រៀននៅហ្នឹងគាត់ធ្វើដំណើរតាមរថទូកវិញដល់ទៅឬក៏ទៅទៅអញ្ចឹងធ្វើឲ្យគាត់មានការលំបាកទីមួយអាចគាត់ទៅទៅទៅលោណាទីទីគាត់មិនឆ្លាប់នៅអញ្ចឹងគាត់អាចស្មើសុំឡើងលើវិញតែតម្រូវការនៅទីនេះធ្វើឲ្យមានការជ្រើសរើសគ្រូកិច្ចសន្យាប៉ុន្តែតំណាងប្រជានេសាទខេត្តបាត់ដំបងលោកហុតហានលើកឡើងថាការសិក្សារបស់ប្រជាពលរដ្ឋនៅតំបន់បឹងទន្លេសាបជួបការលំបាករឿងការធ្វើដំណើរទៅសាលារៀនព្រោះគាត់ត្រូវធ្វើដំណើរដោយទូកឬកាណូតហើយមិនអាចធ្វើដំណើរដោយថ្មើរជើងឬមធ្យោបាយផ្សេងទៀតបានឡើយលោកបន្ថែមទៀតថាបញ្ហាជីវភាពក្រីក្រនិងមធ្យោបាយធ្វើដំណើរនេះហើយដែលជាកត្តាបង្ខំឲ្យកុមារមួយចំនួនត្រូវបោះបង់ការសិក្សាហើយបញ្ហានេះរដ្ឋអំណាចមិនទាន់ដោះស្រាយជូនពលរដ្ឋបាននៅឡើយទេខ្ញុំឃើញថាក្នុងភូមិកោះជីវៀងទាំងមូលរឿងថាទិសដៅទឹកហ្នឹងមិនទាន់ដល់កន្លងកោលទេទីកតេលជា100គ្រួសារអីហ្នឹងក៏គាត់ជួបការលំបាកដែរអាសាលាហ្នឹងវានៅជិតនឹងដែរប៉ុន្តែ
អាការបង្រៀនរបស់គ្រូគាត់នឹងក៏មិនបានជាប់លាប់ទេព្រោះគាត់ធំសិក្សាដូចដឹងស្រាប់ហើយគ្រូទៅបង្រៀនគេហៅថាមិនសូវជាប់លាប់ទេណាដោយសារអាជីវភាពរបស់គ្រូនឹងក៏យ៉ាប់ដែរអានឹងមួយហើយមួយទៀតអាកន្លែងដែលវាឆ្ងាយឬទៅតាមរពុកម្ដាយប្រនិសាទអញ្ចឹងទៅមានត្រូវតាមមករៀនតតណាមានអីមករៀនរបស់ទូក្ដារមានតែមួយអញ្ចឹងលោកហុតហានបន្តទៀតថាប្រជាពលរដ្ឋនៅឃុំព្រៃចាស់និងឃុំកោះជីវៀងដែលមានពលរដ្ឋរស់នៅប្រមាណ 3,000 គ្រួសារពឹងផ្អែកទាំងស្រុងទៅលើរបរធ្វើនេសាទដោយសារគ្មានដីធ្វើស្រែចម្ការដោយពលរដ្ឋនៅតំបន់ផ្សេងឡើយលោកថាឆ្នាំណាសម្បូរត្រីជីវភាពរបស់ពួកគាត់ក៏ប្រសើរឡើងបន្តិចប៉ុន្តែប្រមាណ10ឆ្នាំចុងក្រោយនេះបរិមាណត្រីបានថយចុះខ្លាំងទើបធ្វើឲ្យជីវភាពរបស់ពួកគាត់កាន់តែក្រីក្រហើយអ្នកដែលខ្ចីប្រាក់ពីធនាគារដើម្បីយកមកធ្វើរបរដោះស្រាយជីវភាពមានកាន់តែច្រើនឡើងហើយបញ្ហានេះប្រសិនបើរដ្ឋអំណាចរបបលោកហ៊ុនសែនមិនកម្ចាត់ចោលការធ្វើនេសាទខុសច្បាប់នោះទេនឹងធ្វើឲ្យជីវភាពរបស់ពួកគាត់កាន់តែក្រីក្រថែមទៀតហើយចំនួនកុមារដែលបោះបង់ការសិក្សានឹងកាន់តែមានច្រើនឡើងដែលនឹងបង្កជាបញ្ហានៅក្នុងសង្គមទៅថ្ងៃអនាគតដោយសារគ្រោះមិនចេះអសរខ្ញុំជីវិតាអាស៊ីសេរីនេះជាទីមេត្រីយើងងាកមកខេត្តព្រះវិហារវិញគឺថារបបលហ៊ុនសែនអះអាងថានឹងមិនមានលទ្ធភាពណាមួយក្នុងការដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនស្គរចិននៅខេត្តព្រះវិហារបានឡើយព្រោះភាគីទាំងពីរមានកិច្ចសន្យាច្បាស់លាស់ជាមួយគ្នាទោះជាយ៉ាងណាអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋអះអាងថាជាច្រើនឆ្នាំមកនេះក្រុមហ៊ុនចិនមិនបានអភិវឌ្ឍអ្វីសម្រាប់ពលរដ្ឋឡើយប៉ុន្តែបែរជានាំមកនៅដំណោះដីធ្លីរ៉ាំរ៉ៃនឹងការវិនិច្ឆ័យហិនហោចធនធានធម្មជាតិនៅក្នុងតំបន់នោះទៅវិញហើយដូចនេះរបបដឹកនាំបច្ចុប្បន្នត្រូវទទួលខុសត្រូវចំពោះបញ្ហានេះដោយត្រូវពិនិត្យមើលលក្ខខណ្ឌវិនិយោគដែលក្រុមហ៊ុនបានអនុវត្តកន្លងមកបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសេងបណ្ឌិតជំវិញរឿងនេះដូចតទៅមន្ត្រីនាំពាក្យរបបក្រុងភ្នំពេញអះអាងថាគ្មានការចាំបាច់ណាមួយដែលត្រូវសាររើឡើងវិញនៅកិច្ចសន្យាជាមួយក្រុមហ៊ុននោះឡើយ
ពីព្រោះទំនាស់ដីធ្លីរវាងប្រជាពលរដ្ឋជាមួយនឹងក្រុមហ៊ុនស្ករសរបស់ចិនឈ្មោះហេងហ្វូនៅខេត្តព្រះវិហារនោះត្រូវបានដោះស្រាយចប់សព្វគ្រប់អស់ទៅហើយការលើកឡើងបែបនេះគឺជាការឆ្លើយតបទៅនឹងការទាមទាររបស់ប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលដែលចង់ឃើញរបបនេះមានការទទួលខុសត្រូវខ្ពស់ចំពោះគម្រោងវិនិយោគខ្នាតធំរបស់ក្រុមហ៊ុនចិនដែលរបបនេះធ្លាប់បានបង្ហាញការរំពឹងទុកខ្ពស់ចំពោះការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនោះអ្នកនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានអះអាងប្រាប់អាស៊ីសេរីថាផ្ទៃដីដែលក្រុមហ៊ុនចិនទទួលបានពិតប្រាកដគឺប្រមាណ 50% នៃផ្ទៃដីដែលរដ្ឋាភិបាលផ្ដល់សម្បទានទៅឲ្យក្រុមហ៊ុនប៉ុណ្ណោះរីឯផ្ទៃដីប្រមាណពាក់កណ្ដាលទៀតនោះអាជ្ញាធរជំនាញបានផ្ដល់ទៅឲ្យប្រជាពលរដ្ឋអស់ទៅហើយលោកអះអាងថាមកទល់នឹងពេលនេះលោកយល់ច្បាស់ថាអ្នកដែលទាមទារឲ្យមានការពិនិត្យមើលឬលុបចោលគម្រោងវិនិយោគនេះគឺជាក្រុមមនុស្សដែលមាននិន្នាការប្រឆាំងនឹងចិនឬក៏អាចបង្កប់នៅចេតនានយោបាយចង់ប្រឆាំងជាមួយនឹងរបបរបស់លោកតែប៉ុណ្ណោះព្រោះក្រុមហ៊ុនហេងហ្វូមិនបានប្រព្រឹត្តអំពើរំលោភបំពានច្បាប់ណាមួយឡើយខ្ញុំរៀនចិននៅព្រះរាជាណាចក្រទីតតែយល់អស់ហើយអត់មានរឿងអីជាប៉ុលតទៅទៀតទេទីមួយលក្ខខណ្ឌក្រុមហ៊ុនចិនហ្នឹងអត់ទទួលបានផ្ទៃដីតែទីរដ្ឋាភិបាលសន្យាឲ្យគឺទទួលបានតែកដាលទេតែសំដឹងហើយតែកដាលទៀតគេបាញ់ចែកឲ្យទៅពីប្រវត្តិនៅក្នុងកន្លែងហ្នឹងលើកឡើងតែពួកមានមានការនយោបាយប្រឆាំងទេតែថាទៅនៅទីទីនេះទីទីនោះឬការទៀមទាក្រុមតែជារឿងនយោបាយដើម្បីឲ្យមានខ្សែកម្រិតមួយប្រឆាំងចិនឬមួយការទៀមទាជារឿងនយោបាយក៏ដូចប្រឆាំងមួយទីរដ្ឋាភិបាលអ្នកនាំពាក្យរូបនេះបន្ថែមថាប្រសិនបើពលរដ្ឋពិតជាចង់រកដំណោះស្រាយជុំវិញបញ្ហានេះមែនពួកគាត់អាចរកតំណាងណាម្នាក់ឲ្យយកញាត់ទៅដាក់នៅខុទ្ទកាល័យលោកហ៊ុនសែនដែលទើបបង្កើតឡើងនៅក្នុងទីក្រុងភ្នំពេញឬនៅខេត្តកណ្ដាលក៏បានការថ្លែងរបស់លោកផៃស៊ីថាននេះត្រូវបានច្រានចោលដោយអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋរងផលប៉ះពាល់ពីគម្រោងវិនិយោគរបស់ចិននេះទីប្រឹក្សាសហគមន៍ជនជាតិដើមភាគតិចគួយនៅឃុំប្រមេលោកស្រីទេពទឹមអះអាងថាដីដែលត្រូវបានកាត់ជ្រៀលឲ្យប្រជាពលរដ្ឋនោះមានចំនួនតិចតួចប៉ុណ្ណោះហើយការកាត់ជ្រៀលនោះទីសោតធ្វើឡើងតាំងពីចំនួនក្រុមនិស្សិតចុះវាស់វែងដីមកម្លេះចំណែកនៅក្នុងរយៈពេលបច្ចុប្បន្នលោកស្រីអះអាងថាអាជ្ញាធរតែងតែលើកឡើងថាបានដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋរួចហើយក៏ប៉ុន្តែការពិតជាក់ស្ដែងនោះគឺគ្មានការបែងចែកដីធ្លីឬកាត់ជ្រៀលឲ្យប្រជាពលរដ្ឋដែលរងផលប៉ះពាល់នោះឡើយលោកស្រីអះអាងទៀតថាសូមបីតែប្រជាពលរដ្ឋសាសូមចុះបញ្ជីដីធ្លីជាសមាភិបនោះក៏អាជ្ញាធរមិនចុះឲ្យដែរដោយអាជ្ញាធរលើកហេតុផលថាប៉ះពាល់លើដីក្រុមហ៊ុនលោកស្រីចាត់ទុកការលើកឡើងរបស់អ្នកនាំពាក្យរបបក្រុងភ្នំពេញនោះថាជារឿងមិនគ្រប់ជ្រុងជ្រោយជាប្រធានអ្នកសោដីខំតវ៉ាទៀមទៀននឹងបញ្ផលហើយអ្នកដែលគេថាខាត់ដល់នឹងវាមិនស្មានបានតនាទេថាប្រទុំឡើងដៃចុះមកខែកញ្ញានេះហើយទី4ដល់ខែតុលាទៅវិញចុះមែនចុះចូលសនិតចុះវោះវែងក្នុងដំណាំពោថាកាត់ឲ្យជាប្រធានតែជាប្រធានមិនស្មានទទួលនៃកាត់ចេញពីទីតាមពោរបស់ក្រុមហ៊ុនទេតើតើនៃការជំរុញឲ្យពលរដ្ឋទៅដាក់ញត្តិនៅខុទ្ទកាល័យលោកហ៊ុនសែនវិញលោកស្រីទេពទឹមបញ្ជាក់ថាសហគមន៍លែងមានជំនឿលើយន្តការនេះតទៅទៀតហើយពីព្រោះជាច្រើនឆ្នាំមកនេះពួកគាត់បានស្វែងរកកិច្ចអន្តរាគមន៍និងដាក់ញត្តិទៅស្ថាប័នជាច្រើនដូចជាខុទ្ទកាល័យលោកហ៊ុនសែនក្រសួងដែនដីនគររូបនីយកម្មនិងស្ថានទូតចិនជាដើមក៏ប៉ុន្តែនៅតែមិនមានដំណោះស្រាយសមស្របណាមួយឡើយរហូតមកទល់នឹងពេលនេះលោកស្រីជឿជាក់ថាមានតែលោកហ៊ុនសែនម្នាក់ប៉ុណ្ណោះទើបអាចមានឥទ្ធិពលដោះស្រាយរឿងនេះបានពីព្រោះបើពឹងទៅលើអាជ្ញាធរពាក់ព័ន្ធទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិពួកគេសុទ្ធតែមិនអាចដោះស្រាយរឿងនេះបានឡើយ
ការទៀមទាត់នៃធ្លីមិនមែនជាការប្រឆាំងមួយរដ្ឋាភិបាលទេជាការទៀមទាត់ដើម្បីជីវភាពរស់នៅរបស់កសិករដែលរស់នៅប្រប្រាស់នៅតាមពីយូរលង់មកហើយមានដីមានស្រែធ្វើមុខមាត់ចិញ្ចឹមជីវិតមិនដោយរដ្ឋាភិបាលចូលទៅយើងប្រឆាំងរដ្ឋាភិបាលយើងក៏ត្រូវគោរពដែររដ្ឋលើរដ្ឋឯកគ្មានទេបកការវិវត្តធ្វើយើងស្លាប់យើងក៏ត្រូវតស៊ូដែរបកការវិវត្តធ្វើយើងមានភាពពិសេសណាស់នឹងយើងក៏ថៃបដាវិវត្តនេះមកដល់មានស្រែយកស្រែមានកាយយកការជាប្រតនៃមុខរបរធម្មមានជាកណ្ដាលយកអខណាយើងមិនទៀងទាយើងបានឲ្យរស់ចំណែកតំណាងសហគមន៍ឃុំសង្កែ2សុកឆែបលោកផៅយ៉នក៏បានអះអាងដែរថារយៈពេលជាច្រើនឆ្នាំមកនេះក្រុមហ៊ុនមិនបាននាំមកនៅការអភិវឌ្ឍដល់សហគមន៍របស់លោកឡើយផ្ទុយទៅវិញមានតែធ្វើឲ្យពលរដ្ឋកាន់តែក្រីក្រព្រោះប្រៃឈើនិងដីធ្លីដែលពួកគាត់ធ្លាប់ប្រើប្រាស់និងអាស្រ័យផលនោះត្រូវបានក្រុមហ៊ុនឈូសឆាយរំលោភយកស្ទើរអស់ទៅហើយលោកថាក្រុមហ៊ុនក៏មិនបានផ្ដល់ការងារអ្វីដល់ប្រជាពលរដ្ឋដោយការអះអាងរបស់លោកហ៊ុនសែននោះដែរតាកតងនឹងដំណោះស្រាយដីធ្លីវិញលោកបញ្ជាក់ថាអាជ្ញាធរបានត្រឹមតែការសន្យាប៉ុណ្ណោះប៉ុន្តែគ្មានលទ្ធផលអ្វីឡើយក្នុងរយៈពេលប៉ុន្មានឆ្នាំមកនេះគ្រីស្ទឺក៏ខកអាហាងគំផៅពេលធ្វើយើងអាចមានវាអត់មានមុខរបរច្រើនដែរមុខរបរក្នុងព្រៃក៏យកអត់ហើយអត់ព្រៃហើយផៅព្រៃគឺគួរតែបុរកក៏មិនទាន់ថាការផ្កាត់ខាតអង្គគឺសម្រាប់ប្រើប្រាស់ហើយគឺគិតគូរអស់ហើយយើងអត់មានការផ្កាត់តាមក្រុមហ៊ុនផលិតស្ករសហេងហ្វូរបស់ចិនដែលបានបំបែកខ្លួនជាក្រុមហ៊ុនបុតសម្ព័ន្ធចំនួន5ដើម្បីវិនិយោគដំណាំអំពៅនិងផលិតស្ករសនៅខេត្តព្រះវិហារនោះទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរបបក្រុងភ្នំពេញសរុបជាង40,000ហិកតាកាលពីឆ្នាំ2011កន្លងទៅដីសម្បត្តិសេដ្ឋកិច្ចដ៏ធំល្វឹងល្វើយនេះបានប៉ះពាល់លើដីព្រៃនិងដីស្រែចម្ការរបស់ប្រជាពលរដ្ឋចំនួន25ភូមិស្ថិតនៅក្នុងស្រុកស្បៃមានជ័យស្រុកឆែបនិងស្រុកជ័យសែនដោយបានបង្កើតជាទំនាស់ដីធ្លីដ៏រ៉ាំរ៉ៃរវាងក្រុមហ៊ុននិងប្រជាពលរដ្ឋក្រោយពេលដែលក្រុមហ៊ុនបានចាប់ផ្ដើមឈូសឆាយដីទាំងនោះអង្គការសង្គមស៊ីវិលរកឃើញថាមានប្រជាពលរដ្ឋលើសពី 23,000 នាក់ត្រូវរងផលប៉ះពាល់ដោយផ្ទាល់ពីការវិនិយោគនេះហើយមកទល់នឹងពេលសប្ដាហ៍នេះក្រុមហ៊ុននៅសេសសល់ដីសម្បត្តិជាង 35,000 ហិកតាទៀតក្រោយការកាត់ជ្រៀលមិនដោយការអះអាងរបស់លោកផៃស៊ីផានដែលថាក្រុមហ៊ុនបានដីប្រហែល 50% នោះឡើយនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកអាងចិត្តឡោមអះអាងថាដំណោះស្រាយដីធ្លីជូនប្រជាពលរដ្ឋមានតិចតួចហើយមានសម្រាប់តែអ្នកចំណូលថ្មីដែលទៅចាប់យកដីនៅតំបន់នោះតែប៉ុណ្ណោះលោកអះអាងថាប្រជាពលរដ្ឋម្ចាស់ស្រុកជាពិសេសជនជាតិដើមភាគតិចគួយមិនទាន់ទទួលបានដំណោះស្រាយនៅឡើយលោកក៏សម្គាល់ថាក្រុមហ៊ុនចិនមិនបាននាំមកនៅការអភិវឌ្ឍដល់សហគមន៍មូលដ្ឋាននោះឡើយដូចនេះលោកថារបបដឹកនាំបច្ចុប្បន្នគួរតែពិនិត្យមើលឡើងវិញនៅកិច្ចសន្យាវិនិយោគជាមួយនឹងក្រុមហ៊ុនចិនមួយនេះលោកក៏ស្នើសុំឲ្យមន្ត្រីនិងអាជ្ញាធររបស់របបលហ៊ុនសែនបញ្ឈប់ការលាបពណ៌ដល់ប្រជាពលរដ្ឋរងគ្រោះនិងអង្គការសង្គមស៊ីវិលដែលធ្វើការលើរឿងនេះថាជាក្រុមប្រឆាំងតទៅទៀតពីព្រោះសកម្មភាពរបស់ពួកគេកន្លងមកมันមានបំណងប្រឆាំងនឹងក្រុមណាមួយឡើយវាមិនមែនមកពីជាជនជាអ្នកតវ៉ាទេជាជនតវ៉ារងថ្ងៃហ្នឹងគឺអត់បានលទ្ធផលអីបានទៅទៅការពីដីដែលគាត់នៅសល់តិចតួចតែប៉ុណ្្នឹងនេះអាដីដែលក្រុមហ៊ុនយកប្រហែលជាង 30,000 ហិកតាដែលគាត់ឈូសឆាយរួចហើយហ្នឹងគឺគាត់ផលិតជាស្ករអត់បានចាដំណើរការអភិវឌ្ឍន៍ហ្នឹងគឺវាអត់បានទៅមុខទេបេសកកម្មស្វ័យរកការពិតរបស់ក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិចំនួន13ស្ថាប័នបានរកឃើញថា
ការវិនិយោគរបស់ក្រុមហ៊ុនបុតសម្ព័ន្ធរបស់ក្រុមហ៊ុនហេងហ្វូបានបង្កផលប៉ះពាល់យ៉ាងច្រើនសម្បើមដល់បរិស្ថាននិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅតំបន់នោះដែលពួកគាត់ភាគច្រើនជាជនជាតិដើមភាគតិចគួយផលប៉ះពាល់ទាំងនោះរួមមានការបាត់បង់សិទ្ធិប្រើប្រាស់និងគ្រប់គ្រងដីធ្លីព្រមទាំងធនធានធម្មជាតិការបាត់បង់អត្តសញ្ញាណជនជាតិដើមភាគតិចការបាត់បង់សាមគ្គីភាពនិងឯកភាពគ្នាក្នុងសហគមន៍បង្កើតឲ្យមានការធ្វើចំណាកស្រុកនាំមកនូវក្តីអន្តរាយដល់បរិស្ថាននិងប្រព័ន្ធជីវៈចម្រុះព្រមទាំងការរំលោភបំពានទៅលើរូបរាងកាយនិងស្មារតីរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍បេសកកម្មស្វែងរកការពិតរកឃើញថាក្រុមហ៊ុនចិនបានឈូសឆាយនិងត្រួសត្រាយព្រៃដោយមិនស្របតាមគោលការណ៍នៃការផ្ដល់សំណងសមរម្យនិងត្រឹមត្រូវនោះឡើយជាពិសេសបានរំលោភទៅលើសិទ្ធិជនជាតិដើមភាគតិចដែលរស់នៅតំបន់នោះហើយបើទោះបីជាក្រុមហ៊ុនធ្វើបែបនេះក្តីអាជ្ញាធរមិនបានហាមឃាត់ឬរារាំងក្រុមហ៊ុនឡើយផ្ទុយទៅវិញមន្ត្រីនៃរបបលហ៊ុនសែនមានដូចជាប៉ូលីសនិងកងកម្លាំងប្រដាប់អាវុធដទៃទៀតបែរជាបានអនុញ្ញាតឬចូលរួមនៅក្នុងសកម្មភាពឈូសឆាយទាំងនោះថែមទៀតផងក្រុមហ៊ុនបានឈូសឆាយបំផ្លាញព្រៃចាក់ដីលុបត្រពាំងបឹងបួរនិងឈូសរានយកដីកសិកម្មព្រមទាំងដីបំរុងទុករបស់អ្នកភូមិថែមទៀតដែលធនធានអស់ទាំងនេះសុទ្ធសឹងតែជាប្រភពចំណូលនិងកន្លែងរកអាហារចិញ្ចឹមជីវិតរបស់ពួកគាត់ដែលបន្សល់ទុកតាំងពីដូនតាមកក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិជំរុញឲ្យរបបលហ៊ុនសែននាំខ្លួនជនដែលបានរំលោភសិទ្ធិពលរដ្ឋទាំងសន្តិសុខក្រុមហ៊ុននិងកងកម្លាំងប្រដាប់អាវុធឲ្យមកទទួលខុសត្រូវចំពោះអំពើយាយីនិងរំលោភបំពានដែលពួកគេបានប្រព្រឹត្តទៅលើអ្នកភូមិកាលពីពេលកន្លងទៅក្រៅពីនេះពួកគេក៏ជំរុញឲ្យរបបលហ៊ុនសែនស៊ើបអង្កេតទៅលើការរំលោភបំពានទាំងឡាយដែលប្រព្រឹត្តដោយក្រុមហ៊ុនហេងហ្វូនិងត្រូវឲ្យក្រុមហ៊ុននេះទទួលខុសត្រូវចំពោះទង្វើរបស់ខ្លួនផងដែរខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានី Washington ជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់អ្នកវិភាគនយោបាយនិងសង្គមស៊ីវិលសង្កេតឃើញថាការគ្រងរាជសម្បត្តិរយៈពេល14ឆ្នាំរបស់ព្រះមហាក្សត្រកន្លងមកទ្រង់មិនទាន់បានអនុវត្តព្រះរាជទូនីតិរបស់ព្រះអង្គបានពេញលេញដូចទៅនឹងរដ្ឋធម្មនុញ្ញបានចែងនោះឡើយការលើកឡើងរបស់អ្នកខ្លោមមើលសង្គមបែបនេះនៅក្នុងឱកាសខួបលើកទី14នៃការគ្រងរាជសម្បត្តិរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីអ្នកខ្លាំមើលបញ្ហាសង្គមលើកឡើងថាបើប្រៀបធៀបទៅនឹងការគ្រងរាជសម្បត្តិរបស់ព្រះបរមនាថនរោត្តមសីហមុនីទៅនឹងសម្តេចព្រះនរោត្តមសីហនុដែលជាព្រះបិតារបស់ព្រះអង្គគឺទ្រង់មិនទាន់បានបំពេញព្រះរាជទូតទីដោយព្រះបិតារបស់ទ្រង់ឡើយអ្នកសិក្សាបញ្ហាសង្គមលោកបណ្ឌិតមេនីសង្កេតឃើញថាក្នុងការគ្រងរាជសម្បត្តិរបស់សម្តេចព្រះនរោត្តមសីហមុនីក៏ឡងទៅព្រះអង្គមិនសូវបានឆ្លើយតបចំពោះសំណើរបស់ប្រជាពលរដ្ឋដែលជាបញ្ហាសង្គមឬខ្វល់ខ្វាយពីបញ្ហាអ្វីមួយឡើយលោកបណ្ឌិតបន្តថាព្រះអង្គមិនបានជួបសវនាការជាមួយរដ្ឋាភិបាលឲ្យបានពេញលេញដូចទៅនឹងរដ្ឋធម្មនុញ្ញបានចែងនោះទេ
របបលហ៊ុនសែនបានផ្លាស់ប្ដូរចៅក្រមព្រះរាជអាជ្ញាក្នុងមួយអាណត្តិ4ឆ្នាំម្ដងទៅតាមច្បាប់ស្ដីពីឧត្តមក្រមរក្សានៃអង្គចៅក្រមក្នុងទិសដៅកុំឲ្យចៅក្រមព្រះរាជអាជ្ញាទាំងអស់ចាក់ឫសនៅក្នុងតំបន់នីមួយៗដែលខ្លួនកំពុងតែបំពេញការងារនិងដើម្បីកុំឲ្យប្រព្រឹត្តអំពើពុករលួយក៏ប៉ុន្តែការអនុវត្តកន្លងមកលើការផ្លាស់ប្ដូរនេះមិនមានប្រសិទ្ធភាពឡើយរបបក្រុងភ្នំពេញបានសម្រេចបិទគណនី Facebook មួយចំនួនជាស្ថាពរដោយចោទថាឈ្មោះ Facebook ទាំងនោះក្លែងក្លាយមន្ត្រីអង្គការសង្គមស៊ីវិលដែលឃ្លាំមើលបញ្ហាសិទ្ធិមនុស្សនិងប្រព័ន្ធផ្សព្វផ្សាយស្វាគមន៍ចំពោះការបិទគណនី Facebook ក្លែងក្លាយក៏ប៉ុន្តែត្រូវធានាថាធ្វើឡើងដោយតម្លាភាពនិងមិនមែនជាលេសដើម្បីបិទ Facebook អ្នកដែលតាមដានឃ្លាំមើលសង្គមកម្ពុជានោះឡើយអ្នកវិភាគនិងសហជីពឯករាជ្យយល់ថាមេរងងំគណៈបកដែលធ្វើការក្នុងឧត្តមក្រុមប្រឹក្សាពិគ្រោះនិងប្រយោបល់គួរតែជជែកនឹងសារទៅលោកហ៊ុនសែនឲ្យស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញដើម្បីជៀសផុតពីការដកប្រព័ន្ធអនុគ្រោះពន្ធហៅកាត់ថា EBA ពីសហភាពអឺរ៉ុបការលើកឡើងនេះបន្ទាប់ពីគណៈបកទាំងនោះបានចេញសេចក្តីថ្លែងការណ៍សម្ដែងការខកចិត្តនិងវាយប្រហារចំពោះសហភាពអឺរ៉ុបថាមើលបរិបទនយោបាយនៅកម្ពុជាមួយជ្រុងនិងមានភាពលំអៀងបាទលោកនាយកទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមគោរពជូនពរដល់អស់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយខ្ញុំបាទទីនសាការីយ៉ាខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីសេរីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលាជាអសីសេរីខ្សែតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25m និង9320 kHz ស្មើនឹងកម្ពស់ 32m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់ 32m និង 11750 kHz ស្មើនឹងកម្ពស់ 26m លោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org/khmer ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa-cambodia និង YouTube www.youtube.com/rfa-khmer-video សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា